បន្តទៅនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ចនៅរាត្រីថ្ងៃទី16ខែកក្កដាឆ្នាំ2010នៅសន្តិការណាហ្កាវលមានប្រពៃណីអបអសាទរគម្រប់ខួបមួយប្រាំឆ្នាំរបស់ផលិតផលតូស៊ីបាណតបុកដែលបច្ចុប្បន្នកំពុងត្រូវបានចែកចាយដោយក្រុមហ៊ុន PTC Computer ពិធីនេះបានការអញ្ជើញចូលរួមពីលោកអង្សាយអគ្គនាយកក្រុមហ៊ុន PTC Computer តំណាងតូស៊ីបាសង្កពួរព្រមទាំងដៃគូពាណិជ្ជកម្មយ៉ាងច្រើនកកក លោកស្រីតាំងវុចឡាយអគ្គនាយករងនៃក្រុមហ៊ុន PTC Computer មានប្រសាសន៍ថាមកប្រាំឆ្នាំគម្រប់ខួបរបស់ផលិតផលតូស៊ីបាណតបុកគឺពិតជាមាននៃសម្រាប់ការរីចម្រើននិងទទួលបានចំណាយទីផ្សារដ៏ច្រើនលើសលប់របស់ផលិតផលកុំព្យូទ័រយុដៃម៉ាក់តូស៊ីបាទូទាំងពិភពលោកដោយឡែកវាក៏ជាមោទនភាពរបស់ក្រុមហ៊ុន PTC Computer ដែលបានចូលរួមចំណាយសម្រាប់ការរីចម្រើននេះផងដែរក្នុងកំឡុងពេលបួនទៅប្រាំឆ្នាំចុងក្រោយនេះដោយដើរតួនាទីជាអ្នកចែកចាយនិងផ្ដល់សេវាកម្មផ្ដាច់មុខលើផលិតផលតូស៊ីបាណតបុកនៅក្នុងប្រជាជាតិអាណាចក្រកម្ពុជាទៅកាន់អ្នកចែកចាយបន្តក៏ដូចជាអតិថិជនទូទៅឥឡូវនេះផលិតផលតូស៊ីបាណតបុកប្រភេទថ្មីដែលត្រូវបង្ហាញខ្លួនសម្រាប់គម្រប់ខួប 25ឆ្នាំមានដូចជាប្រតិទិន TP100 Satellite A645 Satellite L630 330និងប្រតិទិន O700 Libretto W100ដែលត្រូវបង្ហាញខ្លួននៅកណ្ដាលកម្មវិធីដោយម៉ូដែលថ្មីទាំងនេះមានលក្ខណៈពិសេសដោយមានរូបរាងស្ដើងទម្ងន់ស្រាលល្មមមានសមត្ថភាពធ្វើការងារខ្ពស់និងតម្រូវទៅតាមភាពទាន់សម័យសម្រាប់ប្រើប្រាស់របស់លោកលោកស្រី លោកស្រីក៏បានថ្លែងអំណរគុណដល់អតិថិជនទាំងអស់ដែលតែងគាំទ្រដល់ក្រុមហ៊ុន PTC លើផលិតផលតូស៊ីបាណតបុកនិងសូមឲ្យទំនាក់ទំនងនេះបន្តរហូតឥតឈប់ឈរ ព័ត៌មានសេដ្ឋកិច្ចនៅពេលនេះចាប់តែប៉ុណ្ណេះ